Pa! ទៅណាគេបានទៅនេះទៅអូគេនេះទៅអូណាអូតែបាក់ខ្ញុំបានទៅបានអរេឡាគីវិញទៅទៅផាត់បន្តិចទៅផាត់ត្រឹមសាប់ទៀតរួចទៅ Jump the camera, move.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 